ណែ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 លោកចាស់លាយបាយឲ្យឆ្មាឥឡូវកំពុងតែពិភាក្សាគ្នាអីម៉ាមែននេះមកតោងហើយមកធ្វើមកធ្វើឯងពេញពេញទៅស្រែគ្មានបាយណាគ្មានបាយណាតោគេមកយំហើយនេះឯងទៅបាយវាងាយណាហ្នឹងមកមកតើលើបាយណាតោអាយចាឡងដែរអើយតោមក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 ណែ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 ក៏ចូលមានបន្តិចហ្នឹងទៅកណ្ដាលនេះចូលយូរហ្នឹង